ពុងតែធ្វើគីឡូឥឡូវខ្ញុំសួរតាមម្ដងចុះបើគាត់ធ្វើគីឡូអត់ចុះ ធ្វើរចោះអត់វាយ អត់បាយទេចុះយើងមិនបានបានបានតម្លៃខ្លួនទៅ រត់ឲ្យគូដែរជំនួស រត់ដៃគូដែរជំនួសបាទអូចុះបើរត់ដៃគូជំនួសបរទេសបានមួយខ្មែរដាក់បានអត់ បានទេបង បាន OK តោះឥឡូវនេះយើងមានគូសួរមួយចិនយ៉ាងបាទឡើងតោះអូយនេះបាទសូមនិយាយឲ្យណាបាទឥឡូវមុននិយាយចាប់ដៃគូនេះមួយសិនបាទចាប់ដៃគ្នាមួយសិនណាបាទសូមនិយាយចំអាចារ្យគ្នាសិននេះប្រសិនបើប្រសិនបើប្រសិនបើដៃគូរបស់យើងរេសាដែលអ្នកបដាអារម្មណ៍គាត់ធ្វើគីឡូអត់ចុះទេចិនបានគឺជាបេក្ខភាពដែលត្រូវមកជំនួសបាទ OK អា OK ឥឡូវសួរសិនស្គាល់ចិនចាំងរបស់អត់ កោ បាទមិនដែរ ម្ចាស់ខ្សែបាត់ពីរ ឥឡូវពេចទៀតគិតថាលើពេលដែលគេយកអេរ៉ង់មកដាក់ចិនចាំងយើងវិញយើងធ្លាប់តែជួបជាទូទៅបរទេសយើងខ្ញុំគ្រូស្គាល់ថាសេងថងថ្ងៃនោះទឹកមួយមែនតែខ្មែរមិនងាយគុណខ្មែរដូចគ្នាមិនងាយ មិនងាយតសាក់ អីយ៉ាបាទអ្នកណាមិនស្គាល់បាទសេងថងអ្នកលេងកំដាប់ដៃអ្នកហាត់សកលពីមុនមកអ្នកណាមិនស្គាល់អត់បញ្ហាទេប្រសិនបើចិនចាងគីឡូត្រូវគ្នាក៏ដែរណាបាទបាទចុះបើជាទូបើមែនទេដៃគូរបស់យើងធ្វើគីឡូអត់បានយកចិនចាងមកជំនួសរំពឹងថាខ្លួនអាចនឹងដួលឲ្យចិនចាងសន្លប់ដើម្បីយកថវិកា1000ជូនលោកគ្រូរីគីបែសពតគិតថ្មីទៀតអត់អេដល់គាត់សពតទេស្លឹមហ្នឹង នៅ ទៅទេបាទចិត្តហើយរំពឹងអត់ មិនទាន់មក ចុះលោកគ្រូគីគាត់មានដឹងមិនដឹងនឹងអត់ថាប្រសិនបើយើងដៃគូយើងធ្វើក៏បានដៃគូជំនួស សំខាន់សម្រាប់លើលោកគ្រូ សំខាន់លើលោកគ្រូចុះលោកគ្រូមិនដែរលោកគ្រូ OK បាទ OK ចុះ OK ឡើយឡើយប្រទេសខ្ញុំងាកមកចិនចានបន្តិចបាទទូរងណាបាទទូរងហ៎អឺសុំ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 សួរបងប្អូនតើមិនដែរបងប្អូនតើប្រសិនបើចិនចានវាយអាសេថងសឡប់លឿនជាងគេបានអត់ជំនួសទេបានទៀតអូយ៉ា បាទបាទធ្លាប់ទេលេងកម្មវិធីដងអើបានលុយវាយលឿនជាងគេស្លប់លឿនជាងគេក្នុងចំណោម5នាក់បាន1000ដុល្លារធ្លាប់មានបានពិសោធន៍ទេធ្លាប់ធ្លាប់ធ្វើកន្លងមកទេ ខ្ញុំអត់ដែរលេង អត់ដែរលេងហើយចង់លេងអត់បើនិយាយចឹង ខ្ញុំចង់លេង ចង់លេងដល់ពេលមកដល់នេះឥឡូវនេះយើងអត់ទាន់ទេណាម៉ោងបាទម៉ោងអត់ទាន់ដល់ដល់រាមណាផុតម៉ោង7យើងចាំងឲ្យដឹងថាយើងចាំងឲ្យខ្លាចទទួលចំនួនមកមកប្រកួតមែនតើឬយ៉ាងណាអូទីហោបើមែនតើប៉ះជាមួយរីគីសេនថងយើងអាចឈ្នះបានគាត់បានហើយប្រកួតថាអ្នកណាមិនស្គាល់រីគីសេនថងមករយៈដៃល្អមែនតើហើយព្រួតឲ្យគូបរទេសសន្លប់ទឹកមួយទឹកមួយមែនតើណា សម្រាប់ខ្ញុំអត់អី ចង់ចង់និយាយថាដៃគាត់អន់សម្រាប់យើងមែន អត់ទេតែគាត់អូ ដៃគាត់ល្អឬថាអី ខ្ញុំចង់លេង អូខ្ញុំចង់លេងដែរហើយធ្លាប់ជួបរីគីសេងថងទេ តែខ្ញុំអត់ដែលជួប អត់ដែរជួបទេហើយមករយៈមុនណាមករយៈមុនតឥឡូវណាលោកគ្រូរីគីនិយាយពីអួតរីគីសេងថងមើលសេងថងថាអ្នកណាក៏ដោយឲ្យតែគីឡូអ63កន្លះលោតមកស្រុកខ្មែរចឹងចាំងឯង63កន្លះដែរទេល្មមលោតបានទេ តែខ្ញុំអត់ដែរកម្មវិធីរៀបចំមកខ្ញុំគូទាំងអស់ បាទព្រោះថាយើងស៊ី63កន្លះដែរណា បាទ បាទអត់មានតម្លើងទេណា អត់ឡើង អុយចាឥឡូវនេះលោតមកហើយបាទចាំមើលមើលថ្ងៃស្អែកបាទចុះចុងក្រោយចង់ឲ្យតែនិយាយទៅកាន់សេងថងណាខ្ញុំមិនទាន់បាន100%ទេបើខ្ញុំបាន100%មែនខ្លាចជាបេក្ខភាពមកប្រជែងដើម្បីប្រកួតរកអ្នកឡងអៅមែនបើខ្ញុំឈ្នះអីក៏បញ្ជាក៏ប្រកែប្រកាន់ណាឬក៏យ៉ាងម៉េចមានអីផ្ដាំលើគាត់ទេ ខ្ញុំអត់មានទេ អត់មានទេណាបាទគេនោះថាថងអើយខ្ញុំត្រឹមតែអ្នកចំនួនទេតែស្អែកបើដៃគូយើងធ្វើបានតែបើខ្ញុំបាយស្លប់ទឹកមួយទឹកពីរអីក៏មកកាន់ខ្ញុំអីណាយ៉ាមិនចឹងទេណាអត់មានចឹងទេចុះគេធ្វើបានមែនទៅគិតមិន ធ្វើបានអត់ ឥឡូវចុះគាត់ចុះបងចេះដល់លេងឧទាហរណ៍បងមែនទេអ្វីអ្វីអាចមកមែនទេណាគេធ្វើបានទៅអត់តូចចិត្តតូចថ្លើមដែរ រត់ខ្ញុំអត់ទៅចិត្តទៅខ្លាំងតែខ្ញុំធ្វើអស់ពីសមាធិ ខ្ញុំធ្វើអត់វាសមាធិតែយើងមើលចិនចាំងល្មមហូបបានអត់ទៀមយើងយើងចេះដៃយើងនេះវាស្រឡាញ់ស្គៀមគាត់នេះជ្រុលណាជ្រុងណាអីណា ជាក់ស្ដែងគឺ ជាស្ដាយទៅអូខេតោះបងប្អូននេះគូគេហៅថាគូបំរុងតោះឥឡូវចាប់ដៃគូគ្នាមួយទៀតបាទសូមបញ្ជាក់ភាសាទៀតណាតម្លៃមកទៅកាន់បងប្អូនយើងសូមបញ្ជាក់ភាសាទៀតបងប្អូនដោយសារថាដៃគូរបស់រីគីសេងថងគាត់កំពុងតែធ្វើគីឡូពេលវេលារបស់យើងម៉ោង7ហ៎បាទម៉ោង7ល្ងាចនេះប្រសិនបើគាត់ធ្វើអត់បានទេនោះបាទចិនចាងបាទចិនចាងបាទគឺជាអ្នកមក